បាទសូមស្វាគមន៍ជាថ្មីចំពោះការវិលមកកាន់ Channel The Astutorial ម្ដងទៀតនៅក្នុងវីដេអូនោះដែរខ្ញុំនឹងបង្ហាញដល់បងប្អូនអំពីរបៀបនៃការ view មកថាបង្ហាញ icon ឲ្យវាធំអូខេដូចជាត្រង់ត្រង់នេះហើយក្នុងការបង្ហាញគឺយើងមានពីររបៀបទី1ចុចមកស្ដាំកន្លែងណាដែលមិនត្រូវនឹង folder តោះទីនេះយើងជួយអត់ការតែប្រូវាត្រូវដូច្នេះត្រូវកន្លែងណាដែលវាអត់មានអូខេដូចត្រង់នេះគឺអត់ត្រូវទេដូច្នេះជួយមកស្ដាំលើវាមកយកពាក្យ view ហើយជ្រើសយកពាក្យទី1គឺមាន extra large icons ទី2 large icons ទី3 medium icons ទី4 small icons ជា list ជា detail ជា type ជា content នេះជាទំហំនីមួយៗឥឡូវឧទាហរណ៍ឥឡូវខ្ញុំជ្រើសយកពាក្យ extra large icon បាទគឺធំមែនតើហើយទី2ខ្ញុំជ្រើសយកពាក្យ large icon នឹងទំហំតូចជាងអមិញពាក្យទី3យក medium icon small icon sorry list បង្ហាញវាជា listបង្ហាញវាជា detail system folder ហើយបង្ហាញវាជា types ឬក៏បង្ហាញជាវាជា content បែបនេះជាធម្មតាគឺខ្ញុំតែងតែបង្ហាញវាជា types បែបនេះព្រោះវាមើលទៅស្អាតអូខេនៅវិធីទី1ហើយវិធីទី2គឺយើងចូលទៅកាន់ពាក្យ view នៅត្រង់ribbon គឺយើងចូលពាក្យ view នៅត្រង់នេះយើងគេ up layout នៅត្រង់នេះអូខេគឺដូចគ្នាទេយើងយកពាក្យ large icon small icon type large list medium detail អូខេ content អូខេហ្នឹងគឺជារបៀបនៃការzoom ក្នុងការបង្រីក folder ឲ្យធំទៅតាមអ្វីណែទៅតាមអ្វីដែលដែលអ្នកចង់បានអូខេអរគុណប៉ុណ្ណឹងចំពោះការតាមដានយើងនឹងជួបគ្នានៅវីដេអូបន្តក្រោយទៀត